ជា នៅណាបងខ្លាខ្លានៅណា ថ្ងៃទី7ទី5ចាញ់មកអង្គុយនៅកន្លែងបន្ទប់ខ្ញុំហ្នឹងថានោះកន្លែងកន្លែងកណូអស់ខ្ញុំហ្នឹង ខ្លា ចាខ្លាបកង់ខ្ពស់ណា មកកន្លែងណា បងខ្ញុំអត់ជឿទេខ្ញុំដើរទៅឃើញខ្ញុំហៅអូនអូនម៉ានអ្នកចេញណាអង្គុយហ្នឹងនៅពុកការ៉ាអូខេឲ្យពួកឯង យប់មក ប្រុសហ្នឹងឯងដែរប្រុសប្រុសម៉ានអ្នកវាមកហ្នឹង កន្លែងណា ទៅដើរនោះអាប្លោះនោះអាប្លោះកន្លែងអស់ហ្នឹង អូសនេះ ចាដល់ពេលពួកយើងដើរវាខ្លាចយើងទេវាដើរបកទៅចូលក្នុងព្រៃវិញ កែអីទេហ្នឹងហើយបង មែនទេឆ្កែស្អីភ្លើងខ្ញុំបើកឡើង ខ្លាហ្មង ចា ខ្ បង លា ខ្ញុំអត់ដឹងទេចេះឆ្ងល់ឆ្កែព្រោះអាអាអាមន់យើងក្រុងហ៎ បាទ វារោបបាញ់វានិយាយទៅវាជ្រួច្បល់ហ្មងហើយឆ្កែព្រុសលោត អញ្ចឹងមានន័យថានៅជើងភ្នំនេះមានខ្លា មានអញ្ចឹងបានខ្ញុំអត់ឲ្យកូនខ្ញុំដេកកញ្ចក់ដេកលើផ្ទះហ៎ បងបង ជា នៅណាបងខ្លាខ្លានៅណា ថ្ងៃទី7ទី5ចាញ់មកអង្គុយនៅកន្លែងបន្ទប់ខ្ញុំហ្នឹងថានោះកន្លែងកន្លែងកណូអស់ខ្ញុំហ្នឹង ខ្លា ចាខ្លាបកង់ខ្ពស់ណា មកកន្លែងណា បងខ្ញុំអត់ជឿទេខ្ញុំដើរទៅឃើញខ្ញុំហៅអូនអូនម៉ានអ្នកចេញណាអង្គុយហ្នឹងនៅពុកការ៉ាអូខេឲ្យពួកឯង យប់មក ប្រុសហ្នឹងឯងដែរប្រុសប្រុសម៉ានអ្នកវាមកហ្នឹង កន្លែងណា ទៅដើរនោះអាប្លោះនោះអាប្លោះកន្លែងអស់ហ្នឹង អូសនេះ ចាដល់ពេលពួកយើងដើរវាខ្លាចយើងទេវាដើរបកទៅចូលក្នុងព្រៃវិញ កែអីទេហ្នឹងហើយបង មែនទេឆ្កែស្អីភ្លើងខ្ញុំបើកឡើង ខ្លាហ្មង ចា ខ្ បង លា ខ្ញុំអត់ដឹងទេចេះឆ្ងល់ឆ្កែព្រោះអាអាអាមន់យើងក្រុងហ៎ បាទ វារោបបាញ់វានិយាយទៅវាជ្រួច្បល់ហ្មងហើយឆ្កែព្រុសលោត អញ្ចឹងមានន័យថានៅជើងភ្នំនេះមានខ្លា មានអញ្ចឹងបានខ្ញុំអត់ឲ្យកូនខ្ញុំដេកកញ្ចក់ដេកលើផ្ទះហ៎ដេកលើផ្ទះខ្ញុំចាក់សោខាងក្រៅ មានមាននេះទៀតមានខ្លាមកឃើញផ្ទាល់ហ្មង អើយខ្ញុំអត់ឃើញផ្ទាល់ទេខ្ញុំក៏ឃើញផ្ទាល់ប៉ុន្តែអាអ្នកនៅនឹងក៏គេឃើញផ្ទាល់ដូចគ្នាខ្ញុំថាខ្ញុំអត់ជឿខ្លួនឯងណាខ្ញុំថាខ្មោចណាតោះខ្ញុំចេញហៅអូនម៉ានអ្នកហ្នឹង វាក្រហឹមវាអីមិនដែរ អត់ក្រហឹមទេធម្មតាណា ហុយអត់ តែ ខ្លាច ឆ្កែព្រុស ហើយអត់ខ្លាចទេ អូយនិយាយណាមខ្លាចមកនៅគ្នាអត់មានទាំងហ៊ានទៅអាប្រុសប្រុសលេងហ៊ានទៅនោមនៅនោះហ្នឹង អូ ទៅចូលបន្ទប់ទឹក យូរនៅ មើលតាំងថ្ងៃ5ថ្ងៃ6ឯណោះ ឥឡូវឥឡូវនេះទេហ៎ ចាខែមុនហ្នឹង ចុំលេងមែនទេធំឲ្យទៅចា និយាយទៅទុំទ្រូងខ្ញុំ ហើយឃើញដានជើងឯដែរពេលព្រឹក អត់មានទេអត់មានដានជើងទេ ចា និយាយទៅដើរធម្មតាវាអត់មានរត់អត់មានអីទេ តែមួយហ្នឹង តាមមួយហ្នឹង ពុំលេងខ្លាមកដល់ហ្នឹងចែកខុសមាត់ខុសកអីទេហ៎ អត់ទេនិយាយទៅនៅស្រុកនេះមិនខុសមាត់ទេបើបើមានក្មេងមានអីយើងចេះតែខ្លាចទេណា អូមានន័យវាធំក្លិន ចា អូ ចឹងខ្ញុំមិនឲ្យកូនខ្ញុំដេកកញ្ចុះមួយខ្ញុំណាដេកលើផ្ទះខ្ញុំដេកក្រោមតាខ្ញុំចាក់សោ ចឹងទៀត ហើយងាកឡើងខ្ញុំមិនឲ្យកូនខ្ញុំដើរ តែ ដល់ឲ្យ តែ ឡើង អ្នកផ្សេងគេធ្លាប់ឃើញដូចបងអត់ដូច ឃើញ ឃើញដែរអត់ទេ ឥឡូវបងឯងចង់ដឹងសួរការ៉ាអូខេម៉ានអ្នកនេះមកហូបបាយហ្នឹងមកផឹកហ្នឹងឃើញទាំងអស់បើអាជីងអាជីងមួយនៅហ្នឹងក៏វាឃើញតែវាអត់នៅទេវាទៅពេញបាត់ហើយ វាឃើញដែរ ឃើញស្រែកនោះវាស្រែកហូបពេញហ្នឹងប៉ុន្តែអត់ដេញទេអត់រត់ទេអត់ធម្មតា ហើយអត់ក្នុងគ្នាខ្លាខ្លាចវារត់មកខាំអីចា ចុះបើយើងអត់ធ្វើអីវាផង អូផែនម៉ោងប៉ុន្មាន ម៉ោង2ម៉ោង3យប់អាពេលភ្លឺខ្ញុំលក់តភ្លឺហ្នឹង ចឹងមានន័យថាគេដើររស់ស៊ីទៅគេទៅ និយាយទៅខ្លាហ្នឹងមកយើងគេធ្វើអីធ្វើយើងមិនធ្វើវាបានក ុំឲ្យខ្វាយខ្វល់ណា ចា មានន័យថាគេមកយ៉ាងម៉េចមកទៅចឹងមានន័យថានៅជុំវិញហ្នឹងមានវត្ថុស័ក្តិសិទ្ធិនៅមានណា មាន ខ្លាហើយខ្លាហើយមិនលីសោយណា ចូលមកមើលការខ្ញុំការខ្ញុំនៅនៅព្រៃនេះมันមានព្រៃ បាទ ខ្ញុំមិនតាន់ចាក់ដីហើយណាมันមានពោះថ្លាន់មួយចង់ប៉ុនមនុស្សវែងចង់20ម៉ែត្រនោះ នៅហ្នឹង វាពីនោះមក ពស់ថ្លាន់ចង់20ម៉ែត្រ ចាចង់ដឹងសួរតាខ្មោតាខ្មោក៏ឃើញ តែខ្មោណា តាខ្មោដេកយាមកដកន្លែងខ្ញុំ តែខ្មោណា តាមួយនៅខាងក្រោមមើលតាអាចារ្យដែរ អញ្ចឹង គាត់ថាមិនបាច់ធ្វើអីវាទេព្រោះវាមកសុំក្តីសុខយើងតែគាត់មែនគាត់ ហុយគេយកទៅណាទៅ វាវាខ្លួនវាមានណាគេចាប់ធ្វើអីហ៎ ប៉ុណ្ណាទៅបង អ៊ំលេបមន់មួយទាំងរុះ ជុំលេបមន់មួយទាំងរង អ៊ំមែន ចូលមកហ្នឹងហ្មង អត់ទេកា ត់មានរោងនេះទេខ្ញុំនៅដីខាងនោះ តែវា ហើយខ្ញុំ នៅគៀន អីវ៉ាន់ខ្ញុំនៅខាងនោះវាពីខាងនោះទៅទេ អូ កាលនោះខ្ញុំអត់តមានភ្លើងទេ យប់ឃើញយប់ ខ្ញុំមានតែសូឡាហ្នឹងដល់ពេលអញ្ចឹងខ្ញុំនឹកឃើញថាវាពិបាកភ្លើងខ្ញុំទៅតភ្លើងទៅ ឃើញយប់ហ្នឹងបង អូយមកយប់មិនមកថ្ងៃទេ សំលេងប៉ុណ្ណាចែប៉ុណ្ណហើយប៉ុណ្ណា ហ្នឹងប៉ុណ្ណាធំ5លីត្រហ្នឹងវែងណា ប៉ុណ្ណាហ្នឹងសង5 6ម៉ែត្រ តែ ហ្នឹង វាអត់សូវធំហ្នឹង អេអត់ធំតែវាផ្លឹប ខ្ញុំខ្ញុំខ្ញុំមិនមែនថានៅស្រុកនេះខ្ញុំអត់ស៊ីពោះទេនិយាយត្រង់ មិន ណាយកពោះមកកន្លែងខ្ញុំមិនអាចយកចូលទេ មិនចឹងមក ព្រោះខ្ញុំមិនមែននៅនេះខ្លាចមកចង់ស៊ីស៊ីមិនស៊ីទេតែដូចថាវាអញើតហ្មង ខ្លាច ចាតាំងពីខ្ញុំអត់ស៊ីពោះមកអត់សូវឃើញទេណា តែបើកើបងឯងហូបមករហូត អូសបោ មកមកហ្មង ហ្នឹងហើយតែខ្ញុំមិនមែនទិញពោះនៅហ្នឹងទេខ្ញុំទិញពោះប្រៃក្តាមផ្ញើគេទិញពី អូលើដូចគុណទិញអី លោកទិញបើយើងលក់លក់របស់ក្នុងវត្ត សួរ ដែរ បែងតិចទៀតមើលរឿងខ្លាហ្នឹងទៅមិនឃើញម្ដងទេតាំងពីបែងមក ខ្ញុំឃើញពីរដងតាំងខ្ញុំចុះមក ឃើញនៅកន្លែងហ្នឹងដូចគ្នា អត់ទេកន្លែងនេះអាកន្លែងគាត់គាត់មិនឆ្លងមកខាងនេះគាត់ឆ្លងគាត់នៅខាងនោះនៅខាងនោះតែគាត់គាត់មើលមក ខ្លាហ្នឹង ចា ផ្លូវនេះ ហ្នឹងហើយនោះអត់ផ្លូវ ចឹងមានន័យថាគេនៅក្នុង ចាខ្លាកាន់ដែរ អូខ្លាសិលហ៎ និយាយទៅខ្ញុំមិនដឹងទេតែឮលោកតាអាចារ្យនោះដែលតាតាម៉ូគាត់ថាអីគេគេហៅអីអីអ្នកតាហី អ្នកតាខ្លាអ្នកតាខ្លាអ្នកសិចាំង ចា ចុះលោកតាហ្នឹងគាត់នៅណាវិញលោកតាម៉ូហ្នឹងគាត់នៅណាវិញ តាក្មោហើយតាអាចារ្យតែគាត់នៅក្រោមគាត់នៅវត្តជាតិលើ ចេះនៅម្ដុំណាគាត់ បងឯងទៅពីនេះស្រាប់ដៃមានផ្ទះគាត់មួយលក់តរ៉េន អូអាឡៃនេះណា ចាផ្ទះមួយលក់តរ៉េន អូតែគាត់ស្រួលទេ និយាយទៅកំលឺគាត់ចិត្តល្អ អញ្ចឹងស្មាននេះគាត់នៅផ្ទះ មានរឿងអីមានរឿងអីក៏ប្រាប់យើងកុំឲ្យយើងធ្វើបាបអីចឹងចឹង អូ ខ្ញុំមិនដែរទេស្លាប់ស្លាប់សត្វនៅក្នុងនេះខ្ញុំដែរទេដូចថាយើងឃើញក៏យើង អាចអាចគេនៅភ្នំអញ្ចឹងហ្មងឲ្យបងណាខ្លា ខ្ញុំមិនសូវដឹងទេតែលោកតាតាក្មោច្រឡំលោកតាតាក្មោហ្នឹងគាត់ថាអឺខ្លាអ្នកតាយើងបន់ស្រន់ទៅមែនខ្ញុំជឿបកាយមែនកាលខ្ញុំឆែកកញ្ចុះនេះហ៎បង បាទ ដូចឲ្យយើងដឹង ហើយយើងដឹងហ៎ បងឯងមើលគ្រាន់តែចេញភ្លាមគាត់ទាត់កតុយបរិយហើយយើងមិននឹកបកខ្ទឹមអត់ដឹងឆេះទេតតាលក់ខ្ទឹមក៏ស្រីតាអូកញ្ចុះឆេះហើយកញ្ចុះឆេះហើយហុយជុកឲ្យលឿនលឿនខ្ញុំមិនហក់ទៅអាអូនមួយដែលចំណាំដេកនេះមកផឹកស្រាតភ្លឺគ្នាតមិនបានដេកហ្នឹងគ្នាផឹកអស់ប្រហែលកេះហ្នឹងបងអើគ្រាន់លឺឆេះបលុតអត់តាន់គ្នាលើកអាធុងអាធុងទឹកហ៎ បាទ វាធ្លាយផងកវែងធុងទឹកនេះចោលក៏ផ្លោះឡើងទៅវាយយកដៃវាយឡើងពងដៃឡើយនេះ អូ អាអូនមួយដែលចំណាំថៅគ្នាវាមិញហ្នឹង អូអត់ស្គាល់ទេបង មិញទៅបានតែមួយជិះម៉ូតូដែលថារកប្រហោះថ្ងៃនិយាយតាំងក្មេងទៅប្រហោះហ្នឹងហើយ អូហ្នឹងហើយ អាអូនហ្នឹងមានតែអូនហ្នឹងជួយមួយទៅពាក់លុយខ្ញុំអត់ដែរទាទេដោយសារអីគាត់ជួយយើងអញ្ចឹង ហ្នឹងហើយរក្សាសុខបង ហើយបើយើងសំដីអាក្រក់ដាក់មនុស្សអញ្ចឹងគេអត់សូវជួយដល់ថាមានរឿងថ្ងៃក្រោយគេអត់ជួយយើងទេ ហ្នឹងហើយតែ តែបងអាពេលឆេះហ្នឹងខ្ញុំលើកដៃអីអត់រួចទេខ្ញុំនឹងអង្គុយថ្មឹងអញ្ចឹងបើពីនថាអញ្ចេះខុសពីអាផានអត់កាក់អត់មានណាប្រលប់តន់ ស្រាបងគេយកនេះមកឲ្យ ស្រាខ្ញុំឲ្យគាត់ដាក់ឲ្យ បាទតែខ្លាបងធ្លាប់ឃើញមែនណា ខ្ញុំឃើញពីរដងហើយតែឃើញម្ដងខ្ញុំឃើញពីអ្នកតាខ្មោក្រោយមកឃើញពួកម៉ានអ្នកហ្នឹងតែម៉ានអ្នកចិត្តបានដែរវា ម៉ានគាត់នៅ ចា ម៉ានគាត់នៅផ្ទះអត់តា ខ្ញុំអត់សូវដឹងទេបងគាត់ដូច7ពេកអញ្ចឹងតែប្រពន្ធគាត់ឈឺឥឡូវអាសាឈឺ អញ្ចឹងហ៎ បើចង់ដឹងប្រវត្តិវត្តប្រធាតលើមានតាអាចារ្យនៅលើ អូមានតាអាចារ្យនៅ មានគាត់ដឹងគាត់និយាយប្រាប់អង្គ ឈ្មោះគេបង ខ្ញុំមិនសូវស្គាល់ទេ តែគាត់ដឹងណា គាត់ដឹងនៅលើហ្នឹង ចុះនៅក្រោម ខ្ញុំមិនសូវដឹងទេខ្ញុំអត់និយាយទេខ្ញុំអត់សូវស្គាល់ឈ្មោះទេ តែគាត់ដឹងថាមកនៅនេះខ្លា ខ្ញុំស្គាល់ច្បាស់ជាងគេគឺតាខ្មោហ្នឹងហ្មងព្រោះគាត់មកកន្លែងខ្ញុំរាល់ថ្ងៃហើយតវីយកមកអូន